អឺក្តៅម៉ាក្តៅហ่ะក្តៅចង់ឲ្យលាយតែតហើយហើយបើវាក្តៅម្លឹងម្លឹងវាមិនឆេះអស់ហើយហើយយកមកបាល់ទឹកភ្លៀងទៅណាទៅណីអស់ហើយមិនបានតែជាលែងភ្លៀងអស់លីងចឹងទៅទឹកស្រះទឹកតាពាំងរីងរត់តែទឹកងុយគ្មានអាមិនទេមេឃនេះទៅជាបែកងាងអស់ចឹងទៅណាចំខ្ទុះក្របបេអាខ្មោចតឡនតនេះចឹងហេមិនតឡនតនេះកង្កែបហាកង្កែបអីចឹងស្មានតែតឡនតនមិញកង្កែបអីស្វិតដូចតឡនតនចឹងបើមិនឲ្យស្វិតអាម៉េចមកគ្នាអត់ទឹកផឹកឡើងចង់ឆ្នាំហើយចំកង្កែបអត់ទឹកផឹកដែរអឺហ្នឹងហើយមនុស្សនេះអត់មានទឹកផឹកដូចតែគ្នាហ្នឹងមើលមេឃក្តៅហែងហើយកែបឯងមានដឹងមូលហេតុអីអត់បានជាមេឃអត់មានភ្លៀងអត់មានអីសោះហ្នឹងអឺមកពីអត់ភ្លៀងប្រហែលជាប្អិនមិនឲ្យភ្លៀងមើលទៅហើយយើងមកនេះចង់បបួលអាប្រុញឯងទៅឋានប្អិនមើលហេតុអីបានជាប្អិនមិនឲ្យភ្លៀងអញ្ចឹងអូតាមពិតមកពីប្អិនអត់ឲ្យភ្លៀងអញ្ចឹងទេអញ្ចឹងបានតែក្តៅមេឃអត់មានភ្លៀងសោះតាមពិតមកពីប្អិនសោះមិនហ៎ប្រុញទៅជាមួយយើងអត់ទេហេបានកែបឯងទៅឋានប្អិនអាប្រុញសុំទៅជាមួយផងទៅជួបប្អិនមើលសួរប្អិនមើលថាមិនបានមិនភ្លៀងអញ្ចឹងហើយយើងទៅជួបប្អិនមិនទៅបើប្អិននៅលើមេឃនោះតើតែជិះយន្តហោះទៅហើយជិះយន្តហោះអត់លុយទិញសំបុត្រទៀតបើប្អិននៅលើមេឃនោះអូមិនបាច់ទៅទិញសំបុត្រយន្តហោះឡានក្រុងឯណាទេចង់ទៅឋានប្អិនឯងឬទៅភពអង្គាជិះទៅលើខ្នងយើងមកបានហើយអូតែប៉ុណ្ណេះបានទៅភ្លៀងប្រើហើយ។